Ok bà, sau đây ngọc này thầy dươngចូលchapter 4 unit 10 bà English grade 7. Ok, trong chapter 4 và dương điềnពី in my family. In my family. Family គ្រួសារណាក្រុមគ្រួសារហើយនៅក្នុងក្រុមគ្រួសាររបស់ខ្ញុំ Unit 10 my family បាទគ្រួសាររបស់ខ្ញុំគេ family គ្រួសារណា Okay. So now look at 10A. We learn 10A for this video. Family tree. Okay. Family tree. ដើមឈើគ្រួសារហើយក៏មែកធៀងគ្រួសារណាបើយើងអូខេចង់បង្ហាញថាតើគ្រួសារមួយនេះមានណាខ្លះបាទត្រូវជាអីខ្លះនឹងគ្នាណាពុកម្ដាយកូនបងប្អូននេះទៅបើយើងណាអូខេ So now look at the pictures everyone. See the pictures. How many pictures are there? Okay. There are 9 pictures. Okay. Match the words with the pictures. បាទចាយើងភ្ជាប់ពាក្យនេះភ្ជាប់ពាក្យនេះទៅរូបភាពណាបាទ Okay, write the number next to the letter in your notebook. Okay, អញ្ចឹងយើងសរសេរអក្សរ A រហូតដល់ I នេះបាទអស្ចារ្យយើងសរសេរលេខបាទនេះសរសេរលេខ1ដល់លេខ9ហ្នឹងយើងសរសេរនៅពីមុខនេះមុខពាក្យនេះមកយើងឃើញទេបាទបាទនៅក្បែរពាក្យហ្នឹងបាទក្បែរពាក្យហ្នឹងនេះយើងសរសេរមុខមកណាបាទបាទសរសេរចុះនៅភៅយើងទៅយើងសេពាក្យហើយបានយើងដាក់លេខតាមក្រោយទៅបាទលេខម៉ានណាដល់យ៉ាងលេខម៉ានរូបភាពលេខម៉ានណាបាទអូខេមកលេខ1នេះ1 2ណា3 4 5 6 7 8 9អូខេតោះឥឡូវយើងមើលអ្នកគ្នាបាទយើងនឹងស្ដាប់ឥឡូវនេះបាទអញ្ចឹងយើងស្ដាប់ណាហើយបាទស្ដាប់ហើយយើងនឹងថាតាមនៅពេលយើងស្ដាប់យើងថាតាមយល់ទេបើយើងបាទ Now Point 10 Point 1 Young Young Old Old Smart Smart Small Small Big Big Tall Tall Short Short Good looking Good looking Pretty Pretty Ok bà nè này giờ mình hai bây giờ khi chỉnh lại đó bà chớ mà chạy lao bên tha young ruột tí màn bà ok thì mùi nhé bà old number 2 right tall number 7 short okay number 6 good looking number 8 pretty number 9 smart Number 3, small. Number 4, big. Number 5, okay. Giờ mấy tới ở chẳng mà giờ bà Khmer bà nó Khmer nhé bà. Còn biết này cứ chưa còn là niệm bằng all adjective. Old, cha, nào này, giờ. Tall, bà phù thế này bà phù thế, okay. Bà short, tiếp này cái tiếp ấy nè bà. Good looking. Nhưng mà tụi nào có thể mày đấy song hà và khiến dương cho là pro sản phẩm mà pro cứ song hà nè và đá song hà ok song hà đấy á gọi khiến đấy pro của bạn đây các bạn đẹp dễ nè và gọi khiến á pretty và pretty cứ pro sản phẩm mà đồ sấy nè và sản phẩm đồ sấy pro pretty nè bây giờ bà so smart này và smart nè giờ điện bàn sao ấy nữa nè bà smart small tôi nhỉ thành tôi đấy nhỉ bà tôi nhỉ bà big thùng bà thùng đấy big ball bà ok chạy dựng tàu nó với bà yes so now you will listen again and you repeat okay
and also you point to the picture បាទជាមានសភៅបាទឬក៏បើមានសភៅទេយើងអាច point នៅក្នុងទូរស័ព្ទឬក៏កុំព្យូទ័រទៅស្ដាប់ប្រើថាតាមប្រើហើយយើង point ទៅប្រើបាទរៀនថាពាក្យថាយ៉ាងយើង point ទៅនេះយកអនឡាញយក point ទៅរូបភាពដែលយ៉ាងនេះគឺលេខ1នេះឃើញអត់ណាស្ដាប់បណ្ដើថាតាមបណ្ដើនឹងចង្អុលបណ្ដើតោះម្ដងទៀតណាយើងអូខេ Text script 4.10.1 Young Young Old Old Smart Smart Small Small Big Big Tall Tall Short Short Good looking Good looking Pretty Pretty អូខេបាទអូខេហ្នឹងហើយបាទអញ្ចឹងយ៉ាងម៉េចដែរបើយើងធ្វើបានទេមិញបាទតោះឥឡូវយើងមើលណា which one are you tell your partner ទៅថាតើមួយណាទៅដែលជាអ្នកនោះយើងប្រាប់ដៃគូណាបាទអត់ទេថា I am smart ក្នុងចំណោមលក្ខណៈសម្បត្តិទាំងឡាយខាងលើនោះដែលជាគុណនាមនោះបាទយើងមើលមួយណាជាអ្នកអញ្ចឹងបើសិនជាយើងថាអូខ្ញុំឆ្លាតយើងថាមិន I am smart អញ្ចឹងណាបាទឬក៏បើយើងថាអូខ្ញុំអត់ឆ្លាតទេបាទយើងថា I'm not I'm not smart ឃើញទេជម្រើសមាន2បាទយើងប្រើគ្រប់គុណនាមអស់ទៅបាទយើងសេទៅណាសេគឺ I am ឬក៏ am not បាទឃើញទេអញ្ចឹងយើងអត់ទេយ៉ាងបើសិនជាយើងក្មេងមាននិយាយថាអូនិយាយថា am យ៉ាងអញ្ចឹងយើងមិនថា am not យ៉ាងទេដោយសារតែវាខុសបើការពិតយើងក្មេងមែនបាទណាយើងមើល old បើសិនយើងមិន old ទេយើងថាម៉េចបាទយើងអត់ចាស់ហ្នឹងយើងថាម៉េច am not old អញ្ចឹងណាបើយើងអូខេនឹងអបាទរហូតដល់ចុងក្រោយ big នេះទេអញ្ចឹងយើងសរសេរបាទសរសេរមកណាសរសេរឲ្យយើងអានខ្លួនឯងទៅអូខេបាទយើងអានខ្លួនឯងឲ្យលឺខ្លួនឯងដើម្បីយើងបាទសមនឹងការនិយាយថែមទៀតណាអូខេបាទយើងប្រើ I am not បាទគុណនាមយើងប្រើជាមួយនឹង B ណាបាទ am is out បូកជាមួយគុណនាមណាអរគ្នាបាទយើងនិយាយជាប្រយោគយើងត្រូវតែថែម B មកចូលអូខេយើងមើល look at Dara's photo there okay this is Dara's photo គឺជារូបរបស់តារានេះឃើញអត់បាទគ្រួសាររបស់តារា Dara's family ណាបាទ can you guess who they are តើអ្នកនរគ្នាអាចនិយាយបានទេថាតើពួកគេជានរណាខ្លះដែរបាទក្រុមគ្រួសាររបស់តារាតើមាននរណាខ្លះដែរទីចោលមើល tell your partner បាទហ្នឹងហើយទីឲ្យយើងប្រាប់ដៃគូយើងទៅអស់គ្នា I think she is បាទ she តើជាមិននឹងតារាអញ្ចឹងណាបាទយើងគិតមិននេះយើងបាទអាចជា sister ឬក៏អាចជា mother ឬក៏អាចជា auntie តែមិនទៅយើងឥឡូវយើងនឹង listen to Dara and Dara's family and you point to the pictures ពួកយើងស្ដាប់ណាហើយយើងចង្អុលរូបភាពដើម្បីយើងស្ដាប់ឮគេនិយាយបាទអញ្ចឹងបើយើងស្ដាប់ឮយើងយល់ថាអូថាតើរូបនោះជាអីត្រូវតារាហើយឬក៏ audio កំពុងតែនិយាយដល់ណាហើយណាយើងព្រាញ់ណាបាទអូខេពេលយើងឮ hear them ហើយយើងឮពួកគេយើង point ទៅកាន់នរណាម្នាក់ដែលយើងកំពុងស្ដាប់ឮណាបាទតោះ now okay listen now everyone Text script 4.10.2 Come on, Bopa. School is over. Let's go shopping. All right. Look, there's a bag. It's blue. Whose is it? Let's look inside and see. There's a bowl and some chocolate. There is only one notebook.
there aren't any pens and there aren't any books. I think it's Dara's bag. Oh, look, there's a photo. It's Dara's family photo. Really? Where is he? He's here. And this is Dara's older brother. Ooh, he's good looking. Oh, yes, and he's much better at school than Dara. And who's this? That's Dara's younger sister. She is 2, and she's really smart. She's smarter than Dara. Are these Dara's parents? Yes, this is Dara's dad. He's tall, and this is Dara's mom. She's pretty. They're so lucky to have him. Oh, Linda. Bopa, is that my bag? Yes, Dara, here it is. Naughty girls. Now let me have my bag back. You're welcome, Dara. អូខេបាទnhưng mà nếuយើងមិនស្ដាប់បានហើយអាចច្អល់បានទេបើយើងអូខេហ្នឹងហើយតោះឥឡូវយើងស្ដាប់ម្ដងទៀតហើយខ្ញុំនឹងជួយច្អល់បងប្អូនគ្នាតោះ listen again ហើយអ្នកនរគ្នាត្រូវព្យាយាមរកឲ្យឃើញច្អល់កាន់រូបភាពឲ្យត្រូវណា Let's script 4.10.2. Come on, Bopa. School is over. Let's go shopping. All right, all right. Look, there's a bag. It's blue. Whose is it? Let's look inside and see. There's a bowl and some chocolate. There is only one notebook. There aren't any pens and there aren't any books. I think it's Dara's bag. Oh, look, there's a photo. It's Dara's family photo. Really? Where is he? He's here. And this is Dara's older brother. Ooh, he's good looking. Oh, yes, and he's much better at school than Dara. And who's this? That's Dara's younger sister. She is 2, and she's really smart. She's smarter than Dara. Are these Dara's parents? Yes, this is Dara's dad. He's tall, and this is Dara's mom. She's pretty. They're so lucky to have him. Oh, Linda. Bopa, is that my bag? Yes, Dara, here it is. Naughty girls. Now let me have my bag back. You're welcome, Dara. អូខេបាទយើងមិញបើយើងតនេះបាទខ្ញុំបានជួយច្អល់យើងតែយើងអាចច្អល់ត្រូវអត់មិញបាទអូខេឥឡូវយើងមើលកន្លែងនេះមួយទៀតបាទ listen again answer the questions ស្ដាប់មកទៀតហើយយើងនឹងឆ្លើយសំណួរហ្នឹងនេះ write in your book បាទយើងឆ្លើយសំណួរបាទយើងសរសេរសំណួរនិងឆ្លើយសំណួរនៅក្នុងសៀវភៅកត់ត្រារបស់អ្នកនរគ្នាយល់ទេបាទសរសេរសំណួរហើយឆ្លើយសំណួរចូលនៅសៀវភៅកត់ត្រាទី1សួរតែម៉េច who is good looking who is good looking តើបណ្ណាគេដែលសង្ខាបាទរីសង្ខាទេបាទ good looking និយាយថា good looking គឺច្រើនតែប្រើសម្រាប់មនុស្សប្រុសបាទស្អាតសង្ខាណា pretty ប្រើសម្រាប់មនុស្សស្រីបាទស្អាតស្រស់ស្អាត two who is smart ណាតើឆ្លាតបាទឆ្លាតណាគេបាទដាក់មកអូខេតើជាណាបាទគឺពាក់ព័ន្ធមួយតារាណាសញ្ញាតារា who is tall ណាដែលខ្ពស់បាទ who is pretty ណាដែលស្រស់ស្អាត who are naughty ណាដែលខូចខលបាទច្រើមអញ្ចឹងណា naughty អញ្ចឹងណាបាទណាគេច្រើមណាគេខលបាទតោះឥឡូវស្ដាប់ម្ដងទៀតបាទស្ដាប់3ដងហ្នឹងបាទ listen again ចាំឆ្លើយសំណួរបាទ Script 4.10.2. Come on, Pippa. School is over. Let's go shopping. All right, all right. Look, there's a bag. It's blue. Whose is it? Let's look inside and see. There's a bowl and some chocolate. There is only one notebook. There aren't any pens and there aren't any books. I think it's Dara's bag. Oh, look, there's a photo. It's Dara's family photo. Really? Where is he? He's here. And this is Dara's older brother.
Ooh, he's good looking. Oh, yes, and he's much better at school than Dara. And who's this? That's Dara's younger sister. She is 2, and she's really smart. She's smarter than Dara. Are these Dara's parents? Yes, this is Dara's dad. He's tall, and this is Dara's mom. She's pretty. They're so lucky to have him. Oh, Linda, Bopa, is that my bag? Yes, Dara, here it is. Naughty girls, now let me have my bag back. You're welcome, Dara. បាទហ្នឹងអញ្ចឹងយើងឃើញចម្លើយហើយយើងណាបាទ good looking បណ្ណាគេបាទអូខេជា Dara's អូខេ Dara's older brother អូខេ Dara's older brother ណាបាទទី1ហ្នឹងណា who is smart បណ្ណាគេបាទគឺ Dara's younger sister អូខេ number 2ណា Dara's younger sister number 3 who is tall អូខេ Dara's dad អូខេ Dara's dad number 4 who is pretty អូខេគឺ Dara's mom Dara's mom who are naughty តាមរយៈការស្ដាប់មិញតើបណ្ណាគេដែរខូចបាទគឺ Linda and Bopa បាទទៅលួចមើលកតាពេកហ្នឹងខូចហីយល់ណា Linda and Bopa អូខេ yes now let's go to another one បាទអញ្ចឹងយើង match the words with the picture បាទមើល brother អូខេ brother បងប្រុសបងប្រុសណា sister បងស្រីឬបងស្រី mum ម្ដាយ dad ឪពុកបាទអញ្ចឹងយើងថែមពាក្យថាyounger brother younger brother គឺបងសម្រាប់គឺប្អូនប្រុសបាទគឺប្អូនប្រុសណាវាថា older brother គឺបងប្រុសហ្នឹងគឺចំតែម្ដងបាទ sister វាថា younger sister គឺប្អូនស្រីបាទវាថា older sister គឺបងស្រីណាបើយើងអាចថែមពាក្យថា older ឬក៏ថែមពាក្យថា younger បន្ថែមទៅលើពាក្យទាំងពីរនេះណាបើយើងបាទអូខេឥឡូវយើងគូសភ្ជាប់មើលឥឡូវពាក្យហ្នឹងបណ្ណាខ្លះបាទហ្នឹងហើយឥឡូវនេះជាតារាណានេះបាទនេះជាតារាសំទោសបាទនេះគឺត្រូវជាអ្វីនឹងតារាបើយើងបាទនេះរូបនេះនៅក្នុងរូបនេះអត់មានតារាចូលទេបាទគឺសាច់ញាតិពាក់ព័ន្ធជាមួយនឹងតារាអូខេយីមើលគេថាគាត់ជាណាគេនេះបាទគឺ brother អូខេឬក៏អាចហៅថា older brother ណាបាទអូខេនេះបាទគេបាទគឺ sister អូខេណាយើង see sister ចូលណាបាទ sister គឺយើងថែពាក្យថា younger sister បាទណាអូខេភាសាតាមអត្ថបទគឺជា younger sister បាទបងស្រីណាបាទនេះបាទគេបាទគឺ mum ណា mum នេះ dad អូខេ dad បាទយើងសេចូលទៅបាទយើងបាទអូខេយើងឥឡូវ draw your family tree បាទយើងគូសនៅបាទគូសមេធានគូសាររបស់អ្នកនរគ្នាបាទអូខេ tell your partner about it អូខេប្រាប់ដៃគូផងអំពីមេធានគូសារយើងថាមានបណ្ណាខ្លះបាទមានយើងមានបណ្ណាខ្លះទៀតណាបាទអូខេយើងបង្ហាញថា oh this is me នេះគឺខ្ញុំ and here is my brother or my sister and this is my dad and this is my mom okay my younger brother is good looking my mom is also very beautiful or pretty okay បាទយើងរៀបរាប់គាត់តិចៗទៅបាទនេះឃើញហើយបាទយើងគូជាដើមឈើមួយមានមែកមានអីយ៉ាងហ្នឹងណាបាទហើយដាក់ឈ្មោះបាទអាចទៀតបាទអាចយើងបកកែគូរូបថែមទៀតណាបងប្អូនគ្នាបាទហើយយកទៅប្រាប់មិត្តភក្តិយើងបាទអូខេអញ្ចឹងយើងមេរៀននេះចប់សម្រាប់ហើយបងយើងបាទណាជួបគ្នាវីដេអូក្រោយអូខេចាំមកនេះយើងបានរៀនអំពីពាក្យមួយចំនួនដែលតជាមួយនឹងក្រុមគ្រួសារបាទអូខេមេរៀនក្រោយយើងចូល 9B sorry 10B I'm smarter than dad អូខេបាទចឹងអ្នកនរគ្នាបើមិនទាន់ subscribe វា subscribe មួយទៅដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតណាបាទហ្នឹងហើយហើយ share ផងពី like comment ផងបាទបើសិនជាមានចម្ងល់អាច comment ចូលបន្ថែមបាទហើយពួកយើងក៏អាច join Telegram បានដែរនៅក្នុង description ខ្ញុំទៅឃើញហើយបាទខ្ញុំដាក់ Telegram នៅទីនេះណាបាទយើង join ទៅដើម្បីស្រួលបន្ថែមទៀតក្នុងការរៀនភាសាអង់គ្លេសក៏ដូចជាសួរសំណួរបន្ថែមទៀតបាទអូខេ see you later see you next video everyone